ជីវិតអ្នកស្រែមានក៏ត្រូវតស៊ូមកដល់ហេជួបតែមកដូចមិនប្របាទមកបាក់ទៅកន្លែងមកដល់ព្រោះមកនេះហៅថាអមអមជាមួយផងសុខទៀតyou
ពួកឯងបងអើយហត់ហើយ